ត្រីស្ដាប់តន្ត្រីមុនចូលគេងក្រោកពីព្រលឹមទៅសាលាជួបជុំគ្នានិយាយលេងយើងនៅក្មេងឲ្យតែជុំគ្នាគឺយើងសប្បាយទោះបីពេលខ្លះអត់លុយឆាយម៉ោង4ល្ងាចរៀនអង់គ្លេសវិជ្ជាក៏សន្ទនាខ្ញុំប្រមូលលុយឲ្យលោកគ្រូពេលចុងម៉ោងគ្រប់វេលានៅចាំទេអនុស្សាវរីយ៍វិទ្យាល័យខ្ញុំនឹងមិត្តភក្តិរៀងរាល់ថ្ងៃពេលព្រឹកខ្ញុំមិនដែលទាន់ទេពេលគោរពទង់ជាតិខ្ញុំយឺតជាងគេរវល់តែរៀនភាសាអង់គ្លេសគ្រូភាគច្រើនមិនចូលចិត្តខ្ញុំទេbut most of my friend they know about me ធ្លាក់រកខែកណិតរូគីមីខ្ជិលជាងគេមានតែមួយគ្មានពីររៀនគ្រប់គ្នាខ្ញុំនៅផ្ទះដេកស៊ីតែវាស្នាឲ្យជួបមិត្តល្អគេរាប់អានខ្ញុំទោះបីខ្ញុំក្រជួយបង្ហាញផ្លូវពេលខ្ញុំដើរខំរាប់អានគ្នាដោយចិត្តស្មោះអរគុណដល់លោកគ្រូប្រោជំរឿនឲ្យខ្ញុំនៅលោកគ្រូរៀបភារមតែជួយបងឲ្យផ្លូវលោកគ្រូខំបង្ហាញខំបង្រៀនយើងគ្រប់គ្នាឲ្យយើងមានកម្លាំងឲ្យខំរៀនយកវិជ្ជាតែពេលវេលាដូចជាដើរលឿនពេកហើយចង់ទាញវេលាមួយនេះឲ្យវាបកក្រោយខ្ញុំតែងតែនឹកមិត្តគ្រប់ពេលតើមិត្តមានដឹងដែរទេខ្ញុំធ្លាប់ប្រកួតប្រជែងនឹងមិត្តក្នុងនាមជាសត្រូវសិក្សាចំណេះថ្នាក់ជាតួលេខមិនមែនអ្នកណាអន់ជាងអ្នកណាគោលដៅនឹងក្តីសុបិនដើម្បីសម្រេចប្រាថ្នា12ឆ្នាំក្នុងសាលាខ្ញុំចងចាំរាល់អនុស្សាវរីយ៍គូយោចាប់ខោកាត់សក់ហៅខ្ញុំទៅបរោស្ដីបតោខ្ញុំទៀតហើយមានអាសោចមានអាយំគាត់ដាក់ទោសខ្ញុំតែចំពោះខ្ញុំមិនអីឡើយខ្ញុំអត់សូវខ្វល់ពីអានឹងទេគាត់ថាខ្ញុំបារឹងអីម្លេះទេមិនគោរពវិន័យធ្វើអីខុសគេអារម្មណ៍ខ្ញុំពេលនោះក៏មិនដឹងដែរអ្នកណាមិនធ្លាប់ខុសរៀបវិជ្ជាល័យជាពិសេសប្រុសសក់បាសហាយឡាយត្រឹមច្រមុះពីចំណាប់អារម្មណ៍នារីសឹងទាំងអស់ខ្ញុំមិនចង់និយាយជាពិសេសព្រះនារីនេះសំពុកក៏ខ្លីនិយាយពេលថាឡើងសិស៊ីពួកខ្ញុំខំតែមើលឆែអារម្មណ៍ឡើងវវីហើយខ្ញុំបែរអារម្មណ៍នៅពេលដែលជួបនារីខ្ញុំនឹកសាលានឹកកន្លែងអង្គុយនឹកកន្លែងសិក្សានឹកតារាងបាធ្លាប់លេងនៅសាលានឹកមិត្តភក្តិធ្លាប់លេងជាមួយគ្នានឹករូបភាពក្នុងអតីតកាលចាំជានិច្ចមិនថាកន្លែងណារហូតពេលនេះទើបខ្ញុំបានដឹងថាជីវិតមួយនេះវាដើរលឿនអស្ចារ្យតែពេលវេលាដូចជាដើរលឿនពេកហើយចង់ទាញវេលាមួយនេះឲ្យវាបកក្រោយខ្ញុំតែងតែនឹកមិត្តគ្រប់ពេលតើមិត្តមានដឹងដែរទេខ្ញុំដឹងថាខ្ញុំធ្លាប់ខំខើខូចមិនសូវល្អលោកគ្រូអ្នកគ្រូប្រដៅចិត្តគាត់ឡើងក្តៅធួនជាងនឹងថ្មចង់ឲ្យសិស្សគ្រប់គ្នាចេញខំបងរៀនទាំងត្រដព្រោះតែមេរៀនច្រើនពេកបូករួមទាំងលេខនិងអក្សរសុំទោសហើយក៏អរគុណពីចិត្តលោកខំសម្រិតសម្រាំងដើម្បីឲ្យពួកយើងមានគំនិតប្រឡូកនៅក្នុងសង្គមសូបិនខ្លាចជាការពិតដាំដុះនៅក្នុងសាលាទើបបានផ្លែផ្កាក្នុងជីវិត